ខ្ញុំបាទផរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី7ខែឧសភាឆ្នាំ2024ផ្សំលបាត់កម្ពុជាបានធ្លាក់ចុះម្ដងទៀត 1.7 ពិន្ទុឬ 0.29% មកនៅ 407.63 ពិន្ទុបរិមាណជួញដូរបានធ្លាក់ចុះទាបជាងកាលពីម្សិលមិញជាមួយនឹងភាគហ៊ុនចំនួន 143,459 ដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃជួញដូរប្រហែល 176,000 ដុល្លារអាមេរិកឬ 716.5 លានរៀលភាគហ៊ុនរបស់រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញគឺជាអ្នកឈ្នះភាគរយនៅថ្ងៃនេះដែលកើនឡើង20រៀលក្នុងមួយហ៊ុនឬ 0.28% ដល់តម្លៃ 7,100 រៀលក្នុងមួយហ៊ុនភាគហ៊ុនមួយទៀតដែលមើលឃើញថាមានការកើនឡើងនោះគឺកំពង់ផែស្វាយ័តភ្នំពេញដែលកើនឡើង20រៀលក្នុងមួយហ៊ុនឬ 0.15%ដល់ 13,200 រៀលនៅទូទាំងផ្ទាំងផ្សារគោលភាគហ៊ុនផ្សេងទៀតបានមើលឃើញថាមានការខាតបង់ខ្លះឬនៅថេរដដែលការខាតបង់ពីរដធំនៅថ្ងៃនេះគឺត្រូវបានមើលឃើញថាគឺជា Mainly Jaguar Education PLC ដែលបានធ្លាក់ចុះម្ដងទៀត 1.37% ឬ30រៀលក្នុងមួយហ៊ុនមកត្រឹម 2,160 រៀលក្នុងមួយហ៊ុនចំណែកនៅក្នុងព័ត៌មានហិរញ្ញវត្ថុវិញធនាគារ Bank Sinopac ដែលមានមូលដ្ឋាននៅតៃវ៉ាន់ដែលជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ Sinopac Holdings គ្រងនឹងទិញភាគហ៊ុន 100% ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតដែលជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុធំជាងគេមួយនៅកម្ពុជាក្នុងតម្លៃជាងកន្លះពាន់លានដុល្លារការប្រកាសនេះត្រូវបានធ្វើឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មានដោយក្រុមហ៊ុន Sinopac បានបញ្ជាក់ថាក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុន Sinopac Holding បានយកព្រមលើការសម្រេចចិត្តទិញយកអមរិតជាបីដំណាក់កាលជាមួយនឹងការទិញចុងក្រោយដែលនឹងត្រូវបញ្ចប់ក្នុងរយៈពេល3ឆ្នាំដំណាក់កាលទី1 Sinopac នឹងទទួលបាន 80% នៃភាគហ៊ុនរបស់អមរិតក្នុងតម្លៃ435លានដុល្លារអាមេរិកនិងទិញយក 10% ទៀតនៅឆ្នាំទី2និងចុងក្រោយ 10% ទៀតនៅក្នុងឆ្នាំទី3អត្រាប្តូរប្រាក់រវាងរៀលទៅដុល្លារអាមេរិកប្រាក់រៀលបានឡើងចុះបន្តិចទៀតដោយ1ដុល្លារអាមេរិកស្មើនឹង4,074រៀលចំណែកប្រាក់ដុល្លារអាមេរិកជួញដូរនៅលើទីផ្សារអន្តរជាតិនៅតម្លៃ 105.2 ប្រេងឆៃប្រិនឃើញថាមានកំណើនកើនឡើងបន្តិចដល់ 83.6 ដុល្លារអាមេរិកក្នុង1បារ៉ែលខណៈដែលមីបានឡើងចុះតិចតួចមកនៅត្រឹម 2,323 ដុល្លារក្នុងមួយអោនស Dow Future បានកើនឡើង13ពិន្ទុឬ 0.03%S&P 500 Futures កើនឡើង 0.01% ខណៈពេលដែល Nasdaq 100 Futures ធ្លាក់ចុះ 0.06% នេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia